សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាទៀតហើយជួបគ្នាជាមួយនឹងខ្ញុំបាទពូហ្គៃស៊ូគូប៊ូស៊ូនៅឯទឹកជ្រោះប៊ូស្រាខេត្តមណ្ឌលគិរីហើយវីដេអូមួយនេះខ្ញុំបាទចង់បង្ហាញបងប្អូនពីទេសភាពនិងទិដ្ឋភាពទាំងស្រុងនៃតំបន់ទេសចរដ៏ល្បីនៅក្នុងខេត្តមណ្ឌលគិរីគឺទឹកជ្រោះប៊ូស្រានៅក្នុងឆ្នាំ2024ខែសីហានេះខ្ញុំបាទបានមកកំសាន្តនៅទីនេះម្ដងទៀតចង់បង្ហាញបងប្អូនថានៅឯទឹកជ្រោះប៊ូស្រាឥឡូវបានរៀបចំឡើងវិញស្អាតមែនទែនមានធ្វើតាំងពីកណ្ដាលស្ពានធ្វើជណ្ដើរដែកជណ្ដើរឈើដើម្បីឲ្យយើងឡើងទៅដល់ខាងលើឥឡូវនេះខ្ញុំបាទសូមបង្ហាញបរិវេណខាងក្រៅចាប់តាំងពីកន្លែងចតឡានមកយើងឃើញមានចេកអត្តយោងតែខ្ញុំមិនដឹងឮគេថាចេកហ្នឹងគឺចេកអត្តយោងហើយបន្ទាប់មកទៀតបង្ហាញពីច្រកចូលរហូតទៅដល់កន្លែងលក់វត្ថុអនុស្សាវរីយ៍លក់ចំណីអីលក់នំលក់ចំណីលក់អីរហូតទៅដល់ក្រោមតែម្ដងហើយការដែលមកកំសាន្តនៅកន្លែងនេះសម្រាប់ភ្ញៀវខ្មែរគឺម្នាក់ 2000 ឯភ្ញៀវបរទេសគឺម្នាក់ 10000 អញ្ចឹងសូមបងប្អូនចូលទៅទស្សនាជាមួយនឹងខ្ញុំបាទមើលថាតើឆ្នាំ2024នឹងទឹកជ្រោះប៊ូស្រាប្លែកប៉ុណ្ណាអូខេបងប្អូនទឹកជ្រោះប៊ូស្រាគឺជារមណីយដ្ឋានដ៏ល្បីល្បាញមួយប្រចាំខេត្តមណ្ឌលគិរីនិយាយទៅអាចថាគឺជាបេះដូងរបស់ខេត្តមណ្ឌលគិរីក៏ថាបានCan go inside. Have a look. Đốt phơn là hôn nè, phơn nè. Nè nè con vô anh nha. Chạy ha lợi bạn đi lợi mà nè ơi chỗ tẹt khiêm lên nữa ồ đâm bay đâm tật hộp ơ nào hơi cho nhom đạ mau mán mà rõ đạ mán hạt sập mờn à cái này mà bộ nào hơi bè lăng điện Nam Vâng ở châu wow lại ní cái lạnh trọ châu số đây tinh sầm bột mà nè pipon sầm rạp nhiều mài bò được tên mà nè mùi mơn sầm rạp nhiều bò tê mơ mục ồn nó nè chăm phiêu tính nha cô đã thọt đây lan khla khla
ខ្ញុំអត់បង្ហោះទេអ៊ីឡាគីបង្ហោះទេខ្ញុំថតធ្វើវីដេអូអាជូន Hello. Thank you. Con ơn bát trong quận màu quỳnh This is there. Ồ, nào hơi. Trời mời à. Cảm ơn Vinh. Mà Vinh trời men. Nè, anh đi xin anh. Nào Vinh chơi tinh. Tầm bài 2.
ស្រីបងប្អូនអរគ្នាទីនេះគឺទឹកជ្រោះប៊ូស្រានៅក្នុងឆ្នាំ2024នេះប៊ូស្រាបានផ្លាស់ប្ដូរមុខមាត់ថ្មីជាច្រើនមានធ្វើស្ពានមានធ្វើកន្លែងចដើរឡើងទៅដល់ខាងលើតែម្ដងអញ្ចឹងវីដេអូមួយនេះចង់បង្ហាញបងប្អូនថានៅក្នុងឆ្នាំ2024ខែសីហានេះខ្ញុំបានមកដល់ទឹកជ្រោះប៊ូស្រាម្ដងទៀតហើយឃើញថាកែប្រែមុខមាត់ថ្មីច្រើនមែនតើមានតាំងពីធ្វើស្ដារស្ពានឲ្យភ្ញៀវទេសចរឡើងរហូតទៅដល់ខាងលើតែម្ដងបងប្អូននេះអូខេសូមបងប្អូនទស្សនាវីដេអូមួយនេះទាំងអស់គ្នា Thank you. Si vous voulez manger, prenez encore là. Allez.